សួស្តីអរុនសួស្តីស្រីអើយអើយស្រីតាអូនទៅណាសួស្តីអរុនសួស្តីអ្នកប្រប្រំប្រៃកុំមកវាចារឿងអ្វីគ្រាន់តែសួរធម្មតាជីវ៉ាប្រកាន់បងដែរថយចេញអ្នកអញ្ជើញថយចេញកុំឲ្យខ្ញុំដេញទិញលោកមកគេមិនថយប្របងស្រឡាញ់ទោះជាអូនដេញក៏មិនចេញដែរប្រងនិងឯក៏ខូចម្លឹងទេអូនឃើញខូចម្ដុំណាដែរសូមជួយកូនកែឲ្យបានស្រួលផងសូមជួយកូនកែឲ្យបានស្រួលផងខិលរបើរបូនខិលហើយថែមខូនគឺមានតែបងបងខិលរបើរបូនខិលហើយថែមខូនតែលឺនួនអងថ្ងៃនេះសូមដាតាមអូនផងអូនហើយអូនអណិតរីម្ដងមិនបានទេបងសំលីសិនហើយមិនបានទេបងសំលីសិនហើយតែលើនួនអងថ្ងៃនេះសូមដាតាមអូនផងអូនហើយអូនអណិតរីម្ដងមិនបាន